ការជួបប្រជុំរវាងមន្ត្រីនយោបាយកថាអន្តរប្រវេសកម្ពុជាជាមួយនឹងមន្ត្រីអន្តរប្រវេសនៃប្រទេសថៃនៅវេលាម៉ោងប្រមាណជាង10ព្រឹកថ្ងៃទី20តុល្លារនេះនៅកណ្ដាលស្ពានមិត្តភាពកម្ពុជាថៃនៅច្រកទ្វារអន្តរជាតិប៉ោយប៉ែតគឺថាមានជំនួបពិភាក្សាមួយរវាងអគ្គនាយកដ្ឋានអន្តរប្រវេសកម្ពុជានិងអន្តរប្រវេសថៃដើម្បីពិភាក្សាអំពីបញ្ហាមួយចំនួនលោកនាយឧត្តមស្នេហ៍សុខផលអគ្គនាយកនៃអគ្គនាយកដ្ឋានអន្តរប្រវេសក្រសួងមហាផ្ទៃបានថ្លែងមុនកិច្ចជំនួបនោះថាកិច្ចជំនួបដែលធ្វើឡើងនៅពេលនេះគឺផ្ដោតសំខាន់ទៅលើការដោះដូរព័ត៌មាននិងការរឹតចំណងទំនាក់ទំនងមិត្តភាពរវាងអន្តរប្រវេសកម្ពុជានិងអន្តរប្រវេសថៃលោកឧត្តមសនីសុខផលបានបញ្ជាក់ថាតាមពិតទៅកិច្ចប្រជុំនេះបានជំនួបនេះគឺធ្លាប់បានធ្វើជាច្រើនដងរួចមកហើយបន្ទាប់ពីមានការចោះអនុសារណៈយោគយល់គ្នារវាងប្រទេសទាំងពីរដែលផ្ដោតសំខាន់ទៅលើការបង្ក្រាបឧក្រិដ្ឋកម្មឆ្លងដែន។